រៃវិរិនសំឡងពីប្រៃកតុត្រូវធម្មជាតិជួយឯកទេសបញ្ហាតម្រងនោមបញ្ហាកពះពោះវៀនបញ្ហាចំនួនស្បែកសុខភាពទូទៅមកកំប៉ុងមាន60គ្រាប់តម្លៃ $25 ទិញមួយកំប៉ុងថែមជូនមួយកំប៉ុង